ជំរាបសួរបងប្អូនបងប្អូននៅចាំបាននេះការពីខែមិថុនាឆ្នាំ2022យើងឃើញថាស្រីលង្កាត្រូវបានគេចុះផ្សាយថាខ្សែធនអញ្ចឹងណាបងប្អូនហើយឬក៏ដោយសារតែបញ្ហាកត្តាបំណុលខ្លាំងមែនទែនឥឡូវចលិះគ្នាដែរ2ឆ្នាំក្រោយមកព័ត៌មានចេញពីប្រទេសឡាវម្ដងឡាវបច្ចុប្បន្ននេះគឺកំពុងតែរែកពុននៅបំណុលខ្លាំងមែនទែនខ្ញុំបញ្ជាក់បងប្អូនបន្តិចពាក្យថាខ្សែធនពេលខ្លះគេមិនសូវប្រើជាមួយនឹងប្រទេសដែរតែស្រីលង្កាបើតាមសារព័ត៌មានឬក៏អ្នកវិភាគគេហៅថាខ្សែធនណាប៉ុន្តែបើសិនជាយើងមើលមែនទែនគេហៅថាការដួលរលំនៃសេដ្ឋកិច្ចមិនដល់ថ្នាក់ខ្សែធនទេឡាវក៏ចឹងដែរឡាវទោះបីជាត្រូវដោះខ្សែធនក៏គេហៅថាការដួលរលំសេដ្ឋកិច្ចដែរពីព្រោះគេមានវិធានរបស់គេក្នុងការដោះស្រាយបញ្ហាសេដ្ឋកិច្ចរបស់រដ្ឋាភិបាលនីមួយៗជាពិសេសយើងបានឃើញច្បាស់ម្ចាស់បំណុលរបស់ឡាវនិងម្ចាស់បំណុលរបស់ស្រីលង្កាតែមួយទេភាគច្រើនណាដែលជាបំណុលច្រើនជាងគេគឺចិនហ្នឹងឯងហើយនៅពេលដែលបណ្ដាប្រទេសហ្នឹងគាត់ទៅចរចាជាមួយចិនឬក៏ស្រីលង្កាគាត់ចរចាជាមួយចិនឡាវក៏ចរចាជាមួយចិនគេអាចនិយាយបានថាគេនឹងចាប់ដានធ្វើតារាងនៃការបង់ប្រាក់សាធារណៈឬក៏ចរចាពេលវេលាសំគាល់នៅក្នុងលក្ខខណ្ឌផ្សេងៗដែលធ្វើឲ្យប្រទេសទាំងអស់ហ្នឹងមានពេលវេលាឬក៏មានលទ្ធភាពក្នុងការបង់សងបំណុលឡើងវិញទើបគេអត់ហៅថាវាខ្សែធនកាន់តែបើប្រកាសខ្សែធនគឺមានបញ្ហាខ្លាំងមែនទែនដូចជាស្រីលង្កាបច្ចុប្បន្នគេហៅថាការដួលរលំវិបត្តិសេដ្ឋកិច្ចឯឡាវក៏ដូចគ្នាដែរប៉ុន្តែបើសិនជាបងប្អូនហៅថាខ្សែធនអានេះក៏ជាជំរើសនៃបងប្អូនបងប្អូនឡាវជាប់បំណុលរបស់គេរហូតដល់ទៅ14,000លៀនដែលដូចយើងបានដឹងហ្នឹងខ្លាំងមែនទែន14,000លៀនជាមួយនឹង GDP លើ 120% 14,000លៀនហើយការបង់សងបងសងសងមកវិញណាគាត់ថាអត្រាការប្រាក់គឺ1.3000លាន14000លានអត្រាការប្រាក់បងសងប្រចាំឆ្នាំគឺ1.3000លានគណៈតែ GDP របស់ប្រទេសឡាវមានរង្វង់7ពលានតែប៉ុណ្ណោះហើយប្រជាជនក៏តិចដែរគឺ7លាននាក់សម្រាប់ប្រទេសឡាវនេះគឺជាសញ្ញាមិនសូវល្អទេអ្វីដែលយើងឃើញហេតុអីក៏គេថាឡាវឥឡូវអាចខ្សែធនពីព្រោះការប្រកាសចេញរបស់ឡាវថ្មីៗនេះគឺបានប្រកាសចេញគឺសូមពេញពេលក្នុងការទូទាត់សងបំណុលឬក៏លើកពេលក្នុងការទូទាត់សងបំណុលទៅដល់ម្ចាស់បំណុលរបស់ខ្លួនដោយខ្លួនពុំមានលទ្ធភាពក្នុងការទូទាត់សងបំណុលទេចុះហេតុអីបានគេដឹងថាឡាវនឹងក៏មានបញ្ហាសេដ្ឋកិច្ចឬក៏អាចនិយាយថាខ្សែធនឬក៏អ្នកខ្លះគេថាថាសេដ្ឋកិច្ចដួលរលំបងប្អូនដូចខ្ញុំជំរាបអញ្ចឹងបំណុលមាន14,000លានការប្រាក់គឺ1.3000លានក្នុងមួយឆ្នាំដែលឡាវទៅសងប៉ុន្តែឡាវសងក្នុងឆ្នាំ2022និង2023គឺបានរំពង500លាននិង600លានទេបើនិយាយអំពីការប្រាក់គឺបានស្ទើរតែមិនសឹងបាន 50% នៃអត្រាការប្រាក់ដែលទូទាត់សងម្ចាស់បំណុលមិនមែនយកលុយដើមទៅសងម្ចាស់បំណុល14,000លានទេគឺគ្រាន់តែរកលុយដើម្បីទៅសងនៅអាបំណុលរបស់ខ្លួនទៅពាក់ណារកលុយដែលទៅសងការប្រាក់ 1.3000 លានហ្នឹងគឺសងអត់បានផងសងបានតែរង្វង់500លានហើយបច្ចុប្បន្ននេះគឺរដ្ឋាភិបាលឡាវគឺគាត់ប្រកាសជាផ្លូវការក្នុងការស្នើសុំជួបក្នុងការស្នើសុំទៅលើការទូទាត់ឬក៏ពញ្ញាពេលនៃការសងបំណុលអាការស្នើសុំនឹងវាដូចជា refinance ណាស់អញ្ចឹងដូចជាយើងស្នើកម្ចីឬក៏រៀបចំឥណទានឡើងវិញដែលនឹងបង់ការប្រាក់វាកាន់តែច្រើនទៀតហើយពេលវេលាកាន់តែយូរទៀតអានឹងគឺជាបច្ចេកទេសរបស់បណ្ដាប្រទេសមួយមួយហើយបើសិនជាមានការផ្លាស់ប្ដូរផលប្រយោជន៍ឬក៏ការផ្លាស់ប្ដូរនៃតំបន់ពាណិជ្ជកម្មផ្សេងៗ
ក៏វាអាចកើតឡើងដែរជារឿងធម្មតានៅពេលដែលសេដ្ឋកិច្ចរបស់ម្ដាយប្រទេសខ្ញុំសូមបញ្ជាក់បងប្អូនបន្តិចបងប្អូននៅពេលបងប្អូនស្ដាប់ព័ត៌មានបងប្អូនខ្លះក៏លឺថាឡើងមានកំណើនភាគរយក្នុងឆ្នាំ2024ហ្នឹងគឺ 4% កំណើនភាគរយដែលគេហៅថាកំណើនសេដ្ឋកិច្ចកើនឡើងនេះគឺតែកតឹងជាមួយនឹងការរកស៊ីរបស់ឡាវទិញចូលលក់ចេញគឺវាមានការកើនឡើងទំហំសេដ្ឋកិច្ចដែលមានការកើនឡើងសម្រាប់អតិផរណាឬក៏តម្លៃការឡើងនៃតំណែងនៅឡាវនោះមានការកើនឡើងរហូតដល់ទៅ 21% 21% នៅក្នុងឆ្នាំ2024ទៅតាមការព្យាករណ៍ហើយបើយើងងាកទៅលើចំណូលរបស់រដ្ឋាភិបាលឡាវបងប្អូនឬក៏សាធារណជនរបស់ឡាវមានន័យថាឡាវរដ្ឋាភិបាលរលួយបាន 15% ស្មើនឹង GDP 15% នៃឡាវប៉ុន្តែការចំណាយរបស់ឡាវណារកបានពីពុនរកបានពីសារពើពុនផ្សេងផ្សេងមកភូមិភូមិរដ្ឋាភិបាលមកចាយវាយនៅក្នុងប្រព័ន្ធរដ្ឋគឺចាយអាក្រពេនៅក្នុងឆ្នាំ2023ហ្នឹងគឺចាយលុយរហូតដល់ដក 2% ហើយនៅក្នុងឆ្នាំ2024ចាយលុយនឹងខ្វះទៀតរហូតដល់ដក 1.4% គឺជាវិបត្តិធ្ងន់មែនទែនចំណែកឯប្រទេសឡាវតើតើជាមួយនឹងការនាំចេញនាំចូលឡាវគឺជាប្រទេសដែលយើងតែងតែប្រាប់បងប្អូនហើយគឺជាប្រទេសដែលនាំចេញច្រើនជាងនាំចេញតិចជាងនាំចូលកាលណាបើនាំចេញតិចជាងនាំចូលវាធ្វើឲ្យអំណាចលុយលុយរបស់ខ្លួនហ្នឹងវាហូរចេញណាចេញតាមរយៈទៅផ្ទင်းតំណែងគេដូចជាលុយដុល្លារអញ្ចឹងលុយរបស់ខ្លួនកាន់តែថោកអតិផរណាកាន់តែកើនឡើងអំណាចលុយនេះលុយកាន់តែបាត់បង់លំហូរទុនឬក៏មូលធននឹងចាប់ផ្ដើមចេញពីប្រទេសឡាវជាមូលហេតុដែលគេមើលឃើញថាឡាវវាអត់មានភាពរឹងមាំពីខាងក្នុងក្នុងការប្រកួតប្រជែងបងប្អូនជាប្រទេសដែលរងចាំតែនាំចូលច្រើនជាងការផលិតគណៈដែរអាជីវកម្មតូចតូចម៉ាក្រូសេដ្ឋកិច្ចតូចតូចសិប្បកម្មតូចតូចនៅក្នុងប្រទេសឡាវมันអាចឈរជើងបានហើយបើសិនជាឧស្សាហកម្មសិប្បកម្មឬក៏ពាណិជ្ជកម្មដែលឈរជើងវាច្រើនឈរជើងគឺជាម្ចាស់បរទេសម្ចាស់បរទេសអញ្ចឹងបានជាម្នាក់ម្នាក់ក៏យល់ឃើញថាឡាវទំនងជាកិច្ចមិនរួចទេកិច្ចមិនរួចទេបន្ទាប់ពីប្រកាសស្នើសុំពីព្រោះសងលុយគេអត់គ្រប់ 1.3 បីលានសងអត់គ្រប់លើសល់600លានជាងទៀតសងបាន500លានជាងចំពាក់គេ600លានជាតិគាត់ថាការប្រាំប្រាក់អត់មានលទ្ធភាពក្នុងការសងក៏ប៉ុន្តែស្នើសុំពេលវេលាក្នុងការចរចាជាមួយនឹងម្ចាស់បំណុលដើម្បីរៀបចំឥណទានឡើងវិញសម្រាប់ខ្លួនឬក៏ពាក្យឥណទានឡើងវិញហ្នឹងគឺពាក្យយើងសាមញ្ញទេបងប្អូនងាយយើងអាចថារៀបចំប្រព័ន្ធបំណុលឡើងវិញក្នុងការទូទាត់សងឡាវអាចជាប្រទេសទី2បន្ទាប់ពីស្រីលង្កាប្រសិនបើស្ថានភាពសេដ្ឋកិច្ចពិភពលោកនៅតែបន្តនៅក្នុងស្ថានភាពលំបាកបងប្អូនសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្ននេះគឺកំពុងតែញែកគ្នាហើយកំពុងតែញែកគ្នារវាងសេដ្ឋកិច្ចសេរីនិងសេដ្ឋកិច្ចកុម្មុយនីសអ្នកនៅកុម្មុយនីសខ្លះក៏ស្រួលទៅអ្នកនៅក្នុងកុម្មុយនីសខ្លះក៏ពិបាកទៅដោយសារតែភូមិសាស្ត្រនយោបាយនៅណាល្អជាងគេអ្នកនឹងមានសិទ្ធិសេរីភាពយ៉ាងច្រើនយ៉ាងណាមិញយើងក៏បានរៀនសូត្រអំពីប្រទេសឡាវដែរជាប្រទេសមួយភូមិផងក្បែរខាងរបស់ប្រទេសកម្ពុជាអ្វីដែលបងប្អូនត្រូវដឹងថាចំណូលរបស់ពលរដ្ឋឡាវមីស្ទ័របហៈបហែជាមួយនឹងចំណូលរបស់ប្រទេសប្រជាជនកម្ពុជា2000ដុល្លារជាងនៅក្នុងមួយឆ្នាំដូចគ្នាឡាវមានប្រជាជន7លាននាក់ហើយកម្ពុជាមានប្រជាជន16លាននាក់ប៉ុន្តែ GDP របស់ប្រជាជនឡាវនឹងតិចជាង GDP របស់ប្រជាជនកម្ពុជា2ដងតែបើយើងប្រៀបធៀបជាមួយនឹងចំនួនប្រជាជនវាអត់មានខុសគ្នាទេដូចយើងអាចមើលទៅលើម្នាក់គឺ2000ដុល្លារជាងមានថា GDP ប្រទេសពីរហ្នឹងពលរដ្ឋប្រទេសពីរហ្នឹងគឺរកលុយបានប្រហែលស្មើគ្នាហើយអ្វីដែលវាស្ទើរតែស្មើគ្នាទៀតគឺក្រៅពីបំណុលរដ្ឋប្រទេសកម្ពុជាធូរណាទៅបានតែក្បែរ 30% ជាងទេតែបំណុលរដ្ឋរបស់ឡើង 120% ប៉ុន្តែបំណុលឯកជនណាដែលជាបន្ទុកធ្ងន់ធ្វើឲ្យសេដ្ឋកិច្ច
របស់ឡាវកាន់តែលំបាកលំបិនបំណុលគ្រួសារនោះគឺវាមានទំហំធំងាកមកប្រទេសកម្ពុជាក៏ពងដូចគ្នាដែរជាងបានថាពេលបងប្អូនខ្ចីបំណុលបងប្អូនត្រូវពិចារណាទៅលើចំណូលប្រាក់របស់បងប្អូនខ្លាំងមែនទែនពីព្រោះបច្ចុប្បន្ននេះលំហូរសេដ្ឋកិច្ចมันងាយស្រួលទេយើងអាចនិយាយថាយើងអាចយកលុយគេប្រមាណ10000ប្រមាណ1000ប្រមាណសែនប្រមាណលានមករកស៊ីបើសិនគេមានផែនការអាជីវកម្មហើយគេអាចមើលឃើញចំណុចឈ្នះឈ្នះរបស់គេទៅលើការរកស៊ីអូខេប៉ុន្តែបើសិនក្នុងពេលបច្ចុប្បន្ននេះគឺពិបាកណាស់សម្រាប់សេដ្ឋកិច្ចទាំងងាយរងគ្រោះឬក៏អ្នកលក់រាយតូចៗនៅក្នុងប្រទេសកម្ពុជាដែលជាម៉ាក្រូសេដ្ឋកិច្ចរបស់យើងសូមអរគុណអញ្ចឹងសូមប្រយ័ត្នប្រយែងយើងឃើញឡើងមួយហើយអរគុណសូម